សូមជូនរឿងខ្មោចសិស្សលងទឹកសាយ័ន្តសួស្តីមិត្តអ្នកស្ដាប់ទាំងអស់គ្នាជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយករឿងពិតដ៏ប្លែកមួយរបស់ប្អូនស្រីម្នាក់ចាស់ជូនទៅដល់អស់លោកអ្នកបានស្ដាប់ពីសានតែគាត់សូមលះអត្តសញ្ញាណចង់ដឹងថាសាច់រឿងយ៉ាងណាអញ្ជើញលោកអ្នកតាមដានស្ដាប់ដូចតទៅនិយាយពីរឿងដែលខ្ញុំចង់ចែករំលែកមួយនេះគឺវាបានកើតឡើងតាំងតែពីខ្ញុំរៀនថ្នាក់ទី7ម្ល៉េះឥឡូវចប់ទី12ហើយគិតទៅវាច្រើនឆ្នាំគួរសមកាលពីពេលដែលខ្ញុំរៀនថ្នាក់ទី7ខ្ញុំមានមិត្តដ៏ជិតស្និទ្ធម្នាក់គាត់ឈ្មោះរីណាពួកយើងគឺជាមិត្តល្អនឹងគ្នាទៅណាមកណាក៏ជាមួយគ្នាហើយក្នុងថ្នាក់រៀនក៏អង្គុយជាមួយគ្នាផងដែរប៉ុន្តែជាអកុសលមានថ្ងៃមួយខ្ញុំក៏បានទទួលដំណឹងថារីណាគាត់បានលង់ទឹកស្លាប់បាត់ទៅហើយខ្ញុំពិតជាក្តុកក្តួលនិងតក់ស្លុតជាខ្លាំងចំពោះដំណឹងនោះហើយខ្ញុំក៏បានធ្វើដំណើរទៅចូលរួមពិធីបុណ្យរបស់គេដែរបើចាំមិនខុសទេបន្ទាប់ពីកម្មវិធីបុណ្យគម្រប់7ថ្ងៃរបស់រីណាបានបញ្ចប់ទៅខ្ញុំក៏បានជួបរឿងហេតុចម្លែកមួយនិយាយទៅការចំនួននឹងតុសម្រាប់សិស្សអង្គុយគឺមិនមែនជាតុមួយដាច់ដោយឡែកពីគ្នានោះទេគឺវាជាតុមួយវែងសម្រាប់អង្គុយពីរនាក់ហើយថ្ងៃនោះដែរពេលដែលខ្ញុំទៅរៀនក៏ឃើញថាតុដែលខ្ញុំធ្លាប់អង្គុយជាមួយនឹងរីណាគឺមិនមានសិស្សដទៃហ៊ានអង្គុយក្បែរឡើយមានតែខ្ញុំម្នាក់ប៉ុណ្ណោះដែលនៅអង្គុយតុនោះដដែលលុះពេលលោកគ្រូចូលមកដល់សិស្សទាំងឡាយក៏ចាប់ផ្ដើមរៀនជាធម្មតាកំពុងតែអង្គុយកត់មេរៀនសុកសុកបន្ទាត់របស់ខ្ញុំស្រាប់តែជ្រុះដល់ពេលខ្ញុំអោនទៅរើសខ្ញុំស្រាប់តែបានឃើញជើងមួយគូនៅក្នុងបរិវេណតុករបស់ខ្ញុំដែរច្បាស់ណាស់នោះគឺជាជើងរបស់រីណាព្រោះខ្ញុំចំណាំសម្ពុតនឹងស្បែកជើងរបស់នាងពេលហ្នឹងខ្ញុំភ័យមែនទែនហើយក៏ភ្ញាក់ស្រែកមួយទំហឹងលោតចេញពីតុកលោកគ្រូនិងសាស្ត្រដតីនាំគ្នាសួរខ្ញុំក៏ប្រាប់តាមដំណើររឿងទៅហើយថ្ងៃស្អែកឡើងដោយសារខ្ញុំមានអារម្មណ៍មិនល្អជាមួយនឹងតុកនោះខ្ញុំក៏មិនបានទៅរៀនដែរគឺអវត្តមានមួយថ្ងៃថ្ងៃបន្ទាប់មកទៀតខ្ញុំក៏បានទៅរៀនវិញជាធម្មតាប៉ុន្តែពេលទៅដល់ខ្ញុំក៏បានរកមិត្តភ័ក្ដិប្រុសៗ2-3នាក់ឲ្យជួយសែងតុកនឹងចេញហើយខ្ញុំក៏ទៅសុំលោកគ្រូនាយកដូរតុកថ្មីប៉ុន្តែបន្ទាប់ពីបដូរថ្មីរួចហើយខ្ញុំស្រាប់តែមានអារម្មណ៍ថាមិនស្រួលខ្លួនទាល់តែសោះគឺចេះតែក្តៅខ្លួនញ័រញាក់ញ័រញាក់លុះពេលទៅដល់ផ្ទះខ្ញុំក៏ធ្លាក់ខ្លួនឈឺតែម្ដងហើយកំឡុងពេលដែលខ្ញុំឈឺនឹងខ្ញុំមិនបានដឹងអ្វីនោះទេប៉ុន្តែម្ដាយខ្ញុំបានប្រាប់ថាខ្ញុំចេះតែរវើរវាយស្រែកហៅឈ្មោះរបស់រីណាយប់ឡើងខ្ញុំក៏បានគេងយល់សប្តិឃើញរីណាគឺនាងបានកាន់ផ្កាឈូកមកជាច្រើនមិនដឹងជាបានមកពីណាឡើយហើយនាងបានយកមកចែកឲ្យមិត្តនៅក្នុងថ្នាក់គ្រប់គ្នាតែម្ដងហើយអ្នកទាំងនោះក៏បានទទួលផ្កាឈូកពីរីណាផងដែរហើយក្នុងយល់សប្តិនឹងខ្ញុំបានឃើញរីណាគេញញឹមដាក់ខ្ញុំពេលភ្ញាក់ពីដេកខ្ញុំបានយករឿងនឹងប្រាប់ទៅដល់ម្ដាយរបស់ខ្ញុំហើយពេលទៅដល់សាលាខ្ញុំក៏បានរៀបរាប់ប្រាប់មិត្តរួមថ្នាក់ហើយនឹងគ្រូផងដែរប៉ុន្តែមានអ្នកខ្លះគេជឿអ្នកខ្លះក៏គេមិនជឿមានលោកគ្រូម្នាក់នោះក្រោយពេលបានស្ដាប់ខ្ញុំនិយាយរួចហើយគាត់ក៏ទៅយកធូបនៅទីចាត់ការយកទៅដុតដោតនៅក្បែរតុដែលខ្ញុំធ្លាប់អង្គុយជាមួយរីណានោះដោយនិយាយថាបើសិនជាស្លាប់ហើយសូមកុំមកលលាញជាមួយនឹងមិត្តភ័ក្ដិបែបនឹងអីសូមទៅឲ្យបានសុខចុះមានឯណាតាមពិតរីណាមិនបានតាមតុកឡើយគឺនាងនៅវល់វល់ក្នុងថ្នាក់ឯណោះទៅវិញទេកាលហ្នឹងសិស្សថ្នាក់ទី7ពួកខ្ញុំហ្នឹងគឺត្រូវរៀនវេនពេលថ្ងៃចំណែកឯសិស្សថ្នាក់ទី8គេរៀនវេនពេលព្រឹកមានថ្ងៃមួយសិស្សថ្នាក់ទី8ដែលអង្គុយនៅតុរបស់ខ្ញុំនោះគេបានជួបរឿងដ៏ចម្លែកមួយគឺពេលកំពុងតែរៀនគេស្រាប់តែក្រឡេកទៅឃើញសិស្សស្រីម្នាក់កំពុងតែឈរនៅមាត់បង្អួចក្នុងទឹកមុខស្រពាប់ស្រពួនជាខ្លាំងហើយស្លេកពឹមដោយត្រីខ្លះសេអញ្ចឹងលុះប៉ុន្មានថ្ងៃក្រោយទើបសិស្សថ្នាក់ទី8នោះគាត់ដឹងថារីណាដែលជាម្ចាស់កន្លែងនឹងពេលថ្ងៃនាងបានលងទឹកស្លាប់បាត់ទៅហើយមិនត្រឹមតែប៉ុណ្ណោះ
ngay khá là khả nạ công phụng riêng sọc sọc. Cục nha có bài chị bàn lưu xâm lây mà nụ sợi sao ích lao trở hân bình khả nông thả nạ công viên đài. Hai có mình men luôn tại sở nụ tế, có luôn tại cổ tiết phòng. Mình thả ngay mũi, nếu bê mau chanh lĩnh, khả nạ bê đại sở cục nha kết bàn chanh bị thả nạ ó. Tại nẹ cổ quát mình toàn chanh nụ tế, cứ quát nếu sơ xe cách ca cho tại khả nông xịp hờ rộng bọc quát. Khả nạ bê công phụng tại sơ xe nụ. Cần tuy phânết rô bó quát sạp tại bàn cổ lệch tự khử như rì ná. Công phúng tay ông quý nơi tộc rô bó khuôn cháu phânết xâm lọ xâm lần mơ nạc cừu. Thưa ở quát phí nhạc cơ nháng rô nhát nghịa mơ ở chồng. Vân tay bên nghịa chồng có bái chi mình khư nhờ vầy tỏa tại sọ. Thưa ở quát miên á rõm tháp hơi khả lăng mình tên. Hạt ca chùm lại nơi tay bần to cao miên chỉ rưỡi rưỡi. Vân tay mùa rì dạc rõi mốt. Có sáng mặt trời, mình lưu nẹ ná kê nị dây ông phì khám mọi gì nà tiệt lời.